មកគេងរឹងនៅស្រុកស្រែម្ដងយ៉ាមែនទេនៅផ្ទះបងភិបសវត្តាថ្ងៃហ្នឹងមកស្លសំឡមកជូរគ្រប់មុខបុរិត បាទបង ស្លយទេ ថ្ងៃហ្នឹងបញ្ជូរស្រែចម្រុះបង ចម្រុះហ៎ បាទបាទបង អញ្ចឹងថតថតថតឲ្យបងប្អូនមើលមើលមានអីគេខ្លះស្រែចម្រុះ បាទបងមានក្តារមានកពឹសមានកូនត្រីត្រីកញ្ចុះបងមក មិញខ្ញុំនិយាយប្រាប់បងប្អូនថានៅស្រុកស្រែតាមពិតអត់ទេនៅផ្ទះបងព្រាបសវត្តឥឡូវបងប្អូនមើលទេសភាពផ្ទះបងព្រាបសវត្តទៅចានៅពេលដែលបងប្អូនមានអារម្មណ៍ថារៀងការងារច្រើនរវល់ច្រើនអីចឹងចង់មកពិសាបាយមុខម្ហូបខ្មែរឆ្ងាញ់ឆ្ងាញ់ទេសភាពស្អាតស្រុកស្រែធំទូលាយចាតម្លៃសមរម្យអនាម័យបងប្អូនជ័យមកផ្ទះបងព្រាបសវត្តមកចាទីតាំងអត់នៅឆ្ងាយដូចខ្ញុំនិយាយស្រុកស្រែទេគឺថានៅក្រុងភ្នំពេញទេចាជាប់បឹងតមុកទល់មកខ្លោងទ្វារវត្តប្រាសាទហើយសម្រាប់ថ្ងៃនេះដូចពូរិទ្ធនិយាយប្រាប់បងប្អូនយ៉ាងគឺថាស្លមកជូរបន្លែចម្រុះ ហើយបន្លែចម្រុះហ្នឹងគឺថាបេះតកួននៅក្រោយផ្ទះបងសវត្តឲ្យដាំម្ទេសដាំអីច្រើនអញ្ចឹងណាហើយសម្រាប់ម្ជូរហ្នឹងគឺថាមានស្លឹកល្មៀតដាំឡើងត្រួយខ្ចីល្អណាស់ព្រោះភ្លៀងរហូតណាបងប្អូនចាហើយសម្រាប់លឹកល្មៀតហ្នឹងពិបាកទិញណាដល់ដល់អញ្ចឹងទៅខ្ញុំដាំនៅក្រោយផ្ទះតែម្ដងនៅផ្ទះបងភាពសវត្តណាចាឥឡូវចាប់ដាំនិយាយរឿងសម្លតែម្ដងបន្លែចម្រុះហ្នឹងគឺមានតកួនក៏បេះនៅផ្ទះដែរបងប្អូនបានឃើញមានក្តាមមានអីមកកំ pl ែតែម្ដងចាត្រីអីចឹងណាបងប្អូនចាហើយឥឡូវដាំទឹកពុះឲ្យដាក់គ្រឿងចូលបងប្រហុកផ្លឹបចាដាក់ដាក់ប៊ីចេងអំបិលរ៉ូឌីទឹកត្រីអីតាមដែលបងប្អូនចូលចិត្តរសជាតិទៅដាក់តាមក្បួនខ្នាតរបស់បងប្អូនព្រោះស្លមានខុសៗគ្នាទេចាដាក់អំបិលខ្ចីហ្នឹងក៏ដាំខ្លួនឯងរួចរាល់ពូរត់ក៏ឲ្យខ្ញុំភ្លក់ចាជាមួយនឹងស្លឹកលមៀតមិញហ្នឹងណាឥឡូវខ្ញុំត្រូវអញ្ជើញបងស្វាត់មកញ៉ាំបាយសម្លពូរត់ស្លស្រុកស្រែបន្លែចម្រុះ ចាហើយមានបន្ថែមមកមុខទៀតបងប្អូនគឺថាច្រាមប្រហុកអំបិលខ្ចីដាក់ជីងវងម្ទេសខៀវបេះទៀតអូយឆ្ងាញ់ណាស់បងប្អូនហើយជាតិឲ្យបងស្វាត់ជួយចិត្តលឹកល្មៀតណាស់ចាំបន្ថែមលឹកល្មៀតឲ្យថៃទុយទុយអូយចាបងស្វាត់ពងទៅបញ្ចប់អរគុណបងសម្លាញ់អូថែមអីចេះក្តាមចាក្តាមស្រែអរគុណណាស់បងសម្លាញ់និយាយទៅឲ្យតែតនេគឺថាមកញ៉ាំបាយដើម្បីផ្លាស់ប្ដូរបរិយាកាសសម្លខ្មែរហើយទេសភាពស្រុកស្រែនិយាយទៅស្រស់ស្រាយបងប្អូនកុំភ្លេចណាចេញមកពិសាបាយតែបាយបងពីសវត្ថទីតាំងជាប់បឹងតមោកទល់មុខខ្លោងទ្វារវត្តប្រាសាទសំខាន់បងប្អូនចេញមកមើលគម្រោងដីបែបលំនៅឋានរបស់បងព្រាបសវត្ថចាបងប្អូនស្រឡាញ់ចង់បានលក្ខខណ្ឌបែបណាក៏បានចាមួយប្លង់មួយប្លង់គឺថាអូយស្អាតខ្លាំងមែនតើណាបងប្អូនចាតែបងព្រាបសវត្ថនិយាយទៅបងប្អូនអញ្ជើញមកមើលគឺប្រព័ន្ធទឹកប្រព័ន្ធភ្លើងប្រព័ន្ធលូបងប្អូនអញ្ជើញមកទិញរស់នៅបានចាព្រោះមន្ទីរពេទ្យសាលារៀនបងប្អូនជាជនរស់នៅជុំចិត្តបងប្អូនទិញអត់រស់នៅតែឯងទេសំខាន់បងប្អូនស្រឡាញ់ចាចង់បានលក្ខខណ្ឌបែបណាក៏បានចាសំខាន់បងប្អូនរស់នៅបានភ្លាមភ្លាមចាសូមអរគុណ។